ក្រសួងយោធាចេញគោលការណ៍ណែនាំ១៣ដុសស្រ័យពីជវៀតណាមក្នុងពន្ធនេយកម្មសកម្មជនរងឈុននិយមប្រកាសបន្តស្ទៀមទីរកយុទ្ធធរសង្គមក្រោយមានសេរីភៀបឡើងវិញសង្គមសិវិលជាតិនិងអន្តរជាតិជាង100ស្ថាប័នស្ទៀមទីអាជ្ញាធរថៃដោះលែងពលករខ្មែរ700 សមត្ថកិច្ចខេត្តព្រះសីនុនៅមិនទាន់របអស់កម្មកក្កា៣អ្នកដែលជន់ចិត្តចិនបង្ខាំងឲ្យធ្វើការនៅក្នុងកាស៊ីណូមួយកន្លែងរួមនឹងពលរដ្ឋញឹមផ្សេងៗមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានពិស្តារបាទលោកដេនាងកញ្ញាចិត្តិមត្រីក្រសួងយុទ្ធធរចេញគោលការណ៍ណែនាំ៣ចំណុចសំខាន់សំខាន់ដើម្បីដោះស្រាយភាពចង្អៀតណែននៅក្នុងពលធនធានគោលការណ៍ទាំងនោះ មានគោលដៅជំរុញការដោះលែងអនិការឃុំជំរុញការកាត់ក្តីឲ្យបានឆាប់រហ័សដោយលើកទឹកចិត្តឲ្យតុលាការប្រើប្រាស់វិធីនានាការអនុគ្រោះមួយចំនួនជាពិសេសការព្យួរទោសដើម្បីពូនលឿនចំណាត់ការនីតិវិធីនៅក្នុងសំណុំរឿងដើម្បីកាត់បន្ធូរបន្ថយភាពចងៀតណែនទៅតាមមូលធនធានគាក្រសួងយុទ្ធធរបានអះអាងថាខ្លួនបានបញ្ចប់យុទ្ធនាការដោះស្រាយការកកស្ទះសំណុំរឿងប្រមទ័ននៅតាមសាឡាដំបង ហើយនឹងបន្តចម្រុញយន្តការដោះលែងដោយមានលក្ខខណ្ឌនិងពិនិត្យពិចារណាការបន្តមិនថយទុះនិងលើកលែងទុះក្នុងឱកាសពិធីបុណ្យអេចរិយជាតិនិងពិធីបុណ្យអមទូករបាយការណ៍របស់អង្គការ Liga do និងអង្គការលើកលែងទុះអន្តរជាតិបង្ហាញថាអ្នកជាប់ឃុំក្នុងពទនីកានៅកម្ពុជាមានចំនួនចិត្ត40000នាក់គិតត្រឹមខែមិថុនាឆ្នាំ2020នេះជាចំនួនដ៏ច្រើនលឿនលុបពីព្រោះពទនីកានៅកម្ពុជាត្រូវបានប៉ាន់ប្រមាណថា ការផ្ទុកមនុស្សបានត្រឹមចំនួនជាង26000នាក់ប៉ុណ្ណោះអង្គការទាំងនេះបញ្ជាក់ថាអ្នកជាប់ឃុំប្រមាណ75%មិនទាន់ទទួលបានការជំនុំជម្រះនៅឡើយទេការផ្ទុកមនុស្សលឹះចំណោះនៅក្នុងពន្ធនាគារនេះបានធ្វើឲ្យអ្នកជាប់ឃុំរស់នៅទាំងលំបាកលំបិនខ្វះអនាម័យប៉ះពាល់ដល់សុខភាពផ្លូវកាយនិងផ្លូវចិត្តនិងសក្តិថ្លៃធូរក្នុងនាមជាមនុស្ស ក្រមសកម្មជនដែលតវ៉ាទៀមទាឲ្យដោះលែងលោករងឈុនប្រធានសហភាពសហជីពកម្ពុជានិងជាសកម្មជនព្រមដានចំនួន5នាក់ត្រូវបានតឡការដោះលែងពីពន្ធនាគារវិញហើយនៅថ្ងៃទី5ខែវិច្ឆិកាបន្ទាប់ពីពួកគាត់ជាប់ពន្ធនាគារជាង1ខែទោះយ៉ាងណាសកម្មជនទាំងនេះនៅតែអះអាងថាពួកគាត់នៅតែរងភាពអយុត្តិធម៌ធ្ងន់ធ្ងរដដែលព្រោះតឡការបន្តរក្សាប័ណ្ណចោតនិងដាក់ឲ្យនៅក្រោមការត្រួតពិនិត្យរយៈពេល2ឆ្នាំទៀត បានពីរដ្ឋធានីវ៉ាស៊ីនតុនលោកទីនសាការីយារៀបការជុំវិញព័ត៌មាននេះសកម្មជនទាំង5នាក់ដែលដោះលែងចេញពីពន្ធនាគារលើក lang ថាពួកគាត់មិនមានអារម្មណ៍រំភើបនោះទេព្រោះតុលាការបានខុំខ្លួនពួកគាត់ទាំងអាយុដទលធរជាងមួយឆ្នាំហើយការដោះលែងនៅពេលនេះក៏មិនទាន់បានផ្ដោតចរិយាពេញលិញជូនពួកគាត់ណឡើយដែរសកម្មជនទាំង5នាក់នេះរួមមានសមាជិកយុវជនខ្មែរថាវរៈអតីតប្រសងកាយសរាយលោកថាឡាវី នឹងអនុប្រធានសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរលោកមានព្រមនីព្រមទាំងសកម្មជនកណបៈសង្គ្រោះជាតិ២រូបទៀតគឺលោកជុំពុទ្ធីនិងលោកឈូពេញចំណែកសកម្មជនមួយចំនួនទៀតរួមមានលោកហ៊ុនមណាក់ឈឿនដារាវីកញ្ញាអេងម៉ាលៃនិងលោកមុងសុភ័ក្រនោះតុលាការនឹងដោះលែងជាបន្តបន្តទៀតនៅសព្ទាក្រោយអតីតប្រសងកើតចរាយថ្លែងថាទោះបីជាតុលាការបានដោះលែងពួកលោកនៅពេលនេះក្ដីក៏ពួកលោកនៅតែទទួលរងភាពអយុត្តិធម៌ធ្ងន់ធ្ងរដដែល ព្រះរាជាណាចក្របន្តរិះសាបត្តិចោតប្រក័ននឹងដាក់ឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យរយៈពេល2ឆ្នាំទៀតលោកបានបន្តថាពួកលោកជាប់គុកដោយសារតែទឡាកាខ្វះភៀបអាយក្រេត ទោះជាយើងចាញ់ពីការខំខៀងក៏ដោយក៏យើងនៅតែជាជនល្មើមានការអឌិតប័ត្រសេរីភាពមួយចំនួនដែរណាហើយជាពិសេសយើងអាចបានធ្វើអីខុសទេហើយយើងក៏មិនបានទៅបំផ្លាញពួយវកវោអីដល់សន្តិសុខសង្គមទុយទៅវិញក្នុងនាមយើងជាយុវជនគ្រាន់តែគិតថាមានកាតព្វកិច្ចក្នុងការចូលរួមជំរុញផ្នែកយុទ្ធធម៌ហើយចង់ឲ្យមានដំណាភាពក្នុងការអនុវត្តទៅលើច្បាប់តម្រាប្រកាសតស៊ូមតិហើយជាពិសេសហ្នឹងគឺធ្វើអាចច្បាប់តស៊ូមតិហ្នឹងឲ្យយើងមានយុទ្ធធម៌មានធៀបត្រឹមត្រូវសម្រាប់វិជីវបុរដ្ឋដែរទាមទារចង់បានអីមួយទៅតាមបែបសន្តិវិជាណា សមអាចកយុវជនខ្មែរថាវរៈរូបនេះឲ្យដឹងថាលោកនឹងមិនបោះជាប្រសងវិញទេទោះជាយ៉ាងណាលោកប្រាជ្ញាថានឹងនៅតែប្រកាន់ខ្ជាប់គោលជំហរដូចដើមក្នុងការតស៊ូមតិដោយអហិង្សាដើម្បីរួមចំណែកធ្វើឲ្យសង្គមកម្ពុជាមាននេតិរដ្ឋមានការគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យពិតប្រាកដ អបសុួរខ្ញុំថាតែខ្ញុំស្រឡាញ់គុកទេខ្ញុំអត់ស្រឡាញ់ទេហើយខ្ញុំក៏អត់ចង់ទៅកន្លែងណឹងដែរប៉ុន្តែបើសួរខ្ញុំថាឲ្យខ្ញុំចលកិច្ចការងាររបស់ខ្ញុំថាខ្ញុំក៏មិនចលដែរដូចនេះរឿងមួយចំនួនទោះជាមិនចង់ទៅក៏អាចតបកិច្ចក្នុងការស្រឡាញ់បរមអំពីកិច្ចការងារប្រទេសជាតិហ្នឹងគឺវាធំជាងអ្វីដែលជាទុកលំបាកដែលយើងត្រូវជួបដូចនេះចង់មិនចង់រឿងខ្លះទោះជាវាទុកលំបាកក៏ដោយក៏ត្រូវតែព្រមទទួលយកវានេះជាឆន្ទៈរបស់ខ្ញុំណាសម្រាប់ខ្ញុំអត់មានអីត្រូវខ្លាចទេព្រោះមុននឹងយើង នឹងធ្វើអ្វីមួយគឺយើងតែតែអនុវត្តអ្វីដែលត្រូវស្របជាមួយនឹងច្បាប់ដោយគណនីដែរអនុប្រធានសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរលោកមានប្រមណីលើកឡើងថា្អ្វីបាត់តែត្រូវការដោះលែងពួកលោកដីក៏ពួកលោកបន្តបាត់បង់សិទ្ធិរិទ្ធិភាពឬបន្តជាប់គុកអត់ចិញ្ចាំងរយៈពេល2ឆ្នាំទៀតតាមរយៈការដាក់ឲ្យស្ថិតនៅក្នុងក្រមការត្រួតពិនិត្យរបស់តុលាការលោករិទ្ធគុណថាការដាក់ទោសទណ្ឌរូបលោកនេះគឺជារឿងអយុត្តិធម៌បំផុតព្រោះពួកលោកគ្រាន់តែតតតសំមតិដើម្បីយុត្តិធម៌សង្គម ច <coughs> រាប់តាមច្បាប់ជាតិនៅអន្តរជាតិតែប៉ុណ្ណោះ យើងឃើញថាតុលាការគាត់សម្រេចក្តីនេះវាអយុត្តិធម៌ហើយវាធ្វន់ធូរក្នុងនោខ្លាំងពេកដូចជារឿង20ខែជាប់ពន្ធនាគារឈិតចាប់ត4ខែខាត់ពេលវេលាអស់លុយកាក់ច្រើនហើយឥឡូវនេះមករឿងជូរទីឆ្នាំទៀតដាក់លក្ខខណ្ឌកតាបកិច្ចត្រួតពិនិត្យមួយចំនួនហ្នឹងក៏វារហូតដល់2ឆ្នាំមកន័យថាវាវាធ្វន់ធូរហើយយើងចង់ឲ្យតុលាការតម្លាការតកាន់ហើយឬមួយផ្ដាល់ឲ្យយើងមានសេរីភាពពេញលេញដើម្បីឲ្យយើងមានសិទ្ធិពេញលេញនៅក្នុងការប្រកបជីវភាពរស់នៅនិងធ្វើការសំដាយមតិតស៊ូមតិដើម្បីពង្រឹងលទ្ធិប្រជាធ ចូលរួមការពៀតធនធានធម្មជាតិនិងចូលរួមអភិវឌ្ឍប្រទេសប្រកបដោយนิរន្តរភាពដោយចៃរាភាពសកម្មជនផ្សេងទៀតក៏អះអង្គដែរថាការដោះលែងនេះនៅតែគ្មានយន្តការឲ្យពួកគាត់នឹងដាក់បង្ដឹងចំទាស់ទៅគណៈកម្មការជន់ខ្ពស់ឲ្យទម្លាក់ចោលការចាប់ប្រកាន់និងផ្ដោតសេរីភាពពេញលេងដល់ពួក ਲੋ កឡើងវិញក្រៅពីនេះសកម្មជនទាំងនេះក៏រៀបរាប់អំពីទុកលម្អនៅក្នុងពន្យាណិកាដូចគ្នាថាពន្យាណិកាបន្ទប់នីមួយៗដាក់មនុស្សច្រើនចង្អៀតណែនបញ្ហាខ្វះទឹក អាហារបរិភោគគ្មានអនាម័យនិងខ្វះខាតជាដ ائم សកម្មជនគណបកសង្គ្រោះជាតិគឺលោកឈូមេងនិយាយថាការចាប់ឃុំខ្លួនពួកលោកជាងមួយឆ្នាំឲ្យរងទុកវេទនានេះមិនអាចបំបាក់ស្មារតីពួកលោកបានឡើយ ខ្ញុំមិនអាចបញ្ឈប់ចន្ទៈខ្ញុំលើបែបជាដៅដាល់ទីបានទេតាមដរាបណាប្រទេសកម្ពុជាមិនទាន់មានប្រព័ន្ធសិទ្ធិមនុស្សនិងប្រជាសិទ្ធិពិតប្រាកដនៅឡើយខ្ញុំនិងក្រុមរបស់ខ្ញុំដែលពេញថ្ងៃនេះបានប្រညာរួចហើយថាបន្តទៀមទាទៀមទាយកប្រព័ន្ធសិទ្ធិសិទ្ធិពិតប្រាកដមកឲ្យប្រទេសកម្ពុជាឲ្យបានពេញលិញមិនដូចទីគិតជ្រាយតតថ្ងៃដែលមានតែប្រព័ន្ធសិទ្ធិសិទ្ធិជាបាយតែប៉ុណ្ណោះអញ្ញាធិបតេយ្យរបបលហ៊ុនសែនបានចាប់និងឃុំខ្លួនសកម្មជនទាំងនេះកាលពីខែសីហានិង tháng កញ្ញាឆ្នាំ2020ដែលចោទពីបទញុះញង់ប្រពន្ធនិងការតវ៉ាទៀមទាឲ្យដោះលែងដើម្បីដំណាំសហជីព និងអ្នកក្រុមមើលព្រំដែនកម្ពុជារងជននឹងមានគម្រោងតវ៉ានៅទីលានប្រជាធិបតេយ្យដើម្បីទាមទារយុត្តិធម៌សង្គមកាលពីសប្តាហ៍មុនចៅក្រមស្រ្លនដំងរិចនេះព្រមពេញលោកតឹកសុធីបូរឆាតបានសម្រេចផ្តន្ទាទោសកម្មជនកំពុងជាប់ឃុំចំនួន10នាក់ឲ្យជាប់ពន្ធនាគារ20ខែនិងបង្គាប់ឲ្យបង់ប្រាក់ពិន័យចំនួន500ដុល្លារក្នុងម្នាក់ៗប៉ុន្តែចៅក្រមរូបនេះបានតម្រូវឲ្យកម្មជនទាំងនេះជាប់ពន្ធនាគារ14ខែទៅ15ខែហើយទូសនៅសាលត្រៃភួ តុលាការក៏បានដាក់ឲ្យសកម្មជនទាំងនោះស្ថិតនៅក្នុងក្រមការទោសព្រហ្មទណ្ឌរបស់តុលាការដែរគឺរយៈពេល2ឆ្នាំទៀតហើយតម្រូវឲ្យរៀបការទៅព្រះអញ្ញាបើមិនជាពួកគេផ្លាស់ប្តូរអស័យដ្ឋានការងារឬចង់ទៅក្រៅប្រទេសទៅតាមក្នុងករណីនេះប្រធានអង្គភិបាលអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានមានប្រសាសន៍ថាការដោះលែងសកម្មជនសង្គមនិងសកម្មជននយោបាយក្នុងកំឡុងពេលនេះមិនមែនដោយសារតែរដ្ឋាភិបាលរងសម្ពាធពីសហគមន៍អន្តរជាតិនិងចង់ស្ដារមុខមាត់ក្នុងពេលកម្ពុជាក្លាយជាប្រធានអាស៊ាននោះទេ តាមរបស់លេងនេះវាឈិតទៅលើចៅក្រមឈិតទៅលើសាលាសាលាការទេមិនមែនដល់លេងនៅក្នុងនយោបាយទេទោះជាយ៉ាងណាក៏ដោយការដោះលែងសកម្មជនសង្គមនិងបរិស្ថានសកម្មជននយោបាយជាបន្តបន្តនៅពេលនេះកើតឡើងឆ្លោតពេលដល់តំណែងរាជសាររអមរិចកំពុងតែចម្រាញ់ការអនុម័តច្បាប់ដាក់តន្តកម្មលើក្រមមេដឹងនងកម្ពុជាលើពេលនេះក៏ជួនពេលដល់កម្ពុជាកំពុងខ្លាយជាប្រធានអាស៊ានបដូវែនដែលអ្នកខ្លលមើលជឿថាលោកហ៊ុនសែន អាយបន្តុបន្តោយភាពតានតឹងនយោបាយខ្លះដើម្បីកម្អររងសម្ពាធនឹងការរិះគន់ពីសហគមន៍ជាតិនៅអន្តរជាតិកាន់តែខ្លាំងជុំវិញនៅរឿងនេះអ្នកនាំពាក្យសមាគមការពារស្ថានមិនអត់ហប់លោកសង្សានក ാരണ ាលើកឡើងថាសកលជនសង្គមនឹងនយោបាយទាំងនេះជាប់គុំដោយអាយុទ្ធធរតាំងពីដំបូងមកដូច្នេះតឡការគូផ្ដោនសេដ្ឋកិច្ចពេញលិញជូនពួកគេវិញ មិនគួរដាក់លក្ខខណ្ឌទៀតនោះទេទៀតបတ်អ្នកទាំងអស់ហ្នឹងស្បែជាអ្នកដែលបានប្រើប្រាស់នៅសិទ្ធសេរីភាពរបស់ខ្លួនស្របទៅតាមរដ្ឋធម្មនុញ្ញស្របទៅតាមកតិកាសញ្ញាសិទ្ធបរិទ្ធតាមនយោបាយនិងគោលការណ៍សិទ្ធិមនុស្សអីទាំងអស់ហ្នឹងសម្រាប់យើងវិញយើងគិតថាយើងមានការអសោកស្តាយណាស់ចន្លងមកដែលអ្នកទាំងអស់ហ្នឹងគួរតែមានការគិតគូរពិចារណាក្នុងការបោះលែងតាំងពីចាប់ដើមចាប់ខ្លួនពួកព័តហើយគួរណាយើងចេះតែបន្តរហូតដល់មានការឃុំខ្លួនម្ដ냐ម្냐សតែជាមួយឆ្នាំអីចឹងទេបាទ មន្ត្រីសង្គមស៊ីវិលនិងអ្នកដាល់ទៅប្រត្រូវបានដោះលែងនេះក៏អំពាវនាវឲ្យតុលាការពនលឿនដោះលែងសកម្មជនសង្គមសកម្មជននយោបាយសកម្មជនបរិស្ថាននិងសិទ្ធិមនុស្សផ្សេងទៀតឲ្យបានឆាប់រហ័សដែរពួកគេចាត់ទុកថាការបន្តខុំឃួនទីនេះគឺជាការរំលោភសិទ្ធិមនុស្សនិងការរំលោភច្បាប់ព្រោះពួកគាត់ក្រំតៃអនុវត្តសិទ្ធិជាមូលដ្ឋានរបស់ខ្លួនដល់ធានានៅក្នុងច្បាប់ជាតិនិងអន្តរជាតិខ្ញុំធីនសាការីយ៉ាអេស៊ីសេរីប្រធានីវ៉ាស៊ីនតោនបានពាក់ព័ន្ធនឹងរឿងក្តីក្តាមនៅតុលាការនោះដែរ សាធារណរដ្ឋធានីព្រំពេញសម្ raiz ព្យួរទូសកម្មជនបដិថាណ3នាក់គឺលោកថនរដ្ឋាកញ្ញាលងគុនធានិងកញ្ញាផុនកៅរៈស្មីក្នុងសំណុំរឿងញុះញង់ប៉ុន្តែមេធាវីនិងក្រុមសាររបស់យុវជនអ្នកការពីបដិថាណទាំង3នាក់ចាត់ទុកការសម្ raiz នេះថាជារឿងអយុត្តិធម៌និងមិនអាចទទួលយកបានឡើយបាទពីរដ្ឋធានីវ៉ាសុនតុនលោកលេងម៉ាលីរីឯការជុំវិញតំបន់នេះប្រធានក្រុមជំនុំជម្រះសាឡាតុភ្នំពេញ លោកយុណារងបានប្រកាសសាលដីកានៅព្រឹកថ្ងៃទី5ខិកាដោយសម្រេចភឿតទូសកម្មជនបរិបាឋានលោកថនរដ្ឋាចំនួន6ខែនៅសាលហើយកញ្ញាឡុងគុនធានិងកញ្ញាភួនកៅរស្មីត្រូវភឿតទូចំនួន4ខែដែលនៅសតក្រៅពីភឿតទូរយៈពេល4ខែនិង6ខែនេះសាលាតូក៏បានដាក់យុវជនទាំង3នាក់ឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការរយៈពេល3ឆ្នាំដែរដោយពួកគេត្រូវបំពេញកតាបកិច្ចមួយចំនួនដូចជា ត្រូវរាយការទៅព្រះរាជអាញានៅពេលផ្លាស់ប្ដូរទីលំនៅប្ដូរមុខរបរឬមានគលបំណងចាក់ចែងពីប្រទេសនឹងកត្តាបកិច្ចផ្សេងទៀតមេធាវីកាពែកដៃឲ្យយុវជនបរិថានទាំង3នាក់គឺលោកសំចម្រើនចាត់តុកការសម្្រាច់របស់សាលាទូភ្នំពេញថាជារឿងមិនត្រឹមត្រូវនឹងមិនអាចទទួលយកបានទេលោកយល់ថាកូនក្តីរបស់លោកមិនបានប្រព្រឹត្តបទល្មើសដោយការចោតប្រកាន់របស់តុលាការកន្លងមកនោះឡើយប្រសកម្មភាពពួកគេគឺជាសິດសំដាយមតិ ដែលធានាដោយរដ្ឋធម្មនុញ្ញដើម្បីផលប្រយោជន៍សង្គមដោយគ្មានចរិតនយោបាយឬញុះញង់នោះទេខ្ញុំទទួលយកបានទេកម្មវិទ្យារបស់រាជរដ្ឋាភិបាលទាំង3កឡងមកមិនមែនជាកម្មវិទ្យាដែលຕົกទៅដោយរឹតគ umn ិតទុច្ចរិតឬគ umn ិតបៀនច្បាប់នោះទេអ្វីៗគាត់ចូលតាមគោលបំណងដើរផលប្រយោជន៍រួមគឺចូលដល់គឺគាត់ចង់បានបរិបាឋានទេកម្មជាដែលមានភាព স্বচ্ছ ការពីវត្តទាំងការរៀបអំដាការផ្សេងៗរបស់សង្គមនឹង ល ուս ំចំណារម្ចាក់ថាកូនក្តីលោកទាំងបីអ្នកនៅតែរដ្ឋសារជំហរមិនទទួលយកការសម្្រាច់របស់តុលាការលោកបានដឹងទៀតថារហូតមកដល់ពេលនេះពួកគេបានជອບពន្ធន្យាគីរយៈពេល14ខែដែលគ្រប់ចំនួននៃទុះរួចហើយដូច្នេះតាមនីតិវិធីបើគ្មានបដិងតំណាងអយ្យការរៀបរៀងសេចក្តីសម្្រាច់របស់ក្រុមប្រឹក្សាជំនុំជម្រះនោះទេតុលាការត្រូវដោះលែងកូនក្តីរបស់លោកឲ្យមានសេរីភាពវិញ កទយូអេសីសេរីមិនអាចតាកតងប្រធានសាលាតោភ្នំពេញលោកយូប៊ុនឡេងដើម្បីសាកសួរបន្ថែមជុំវិញរឿងនេះបានទេនៅថ្ងៃទី5ខែកកាប្រពន្ធលោកថនរដ្ឋាគឺលោកស្រីប៉ារិស្មីចាត់តុកការសម្្រាច់របស់តុលាការនេថាជារឿងអយុធិធរនិងឈឺចាប់បំផុតសម្រាប់សកម្មជនបរិស្ថានដែលលះបង់ដើម្បីការពារផលប្រយោជន៍ពលរដ្ឋនិងសង្គមលោកស្រីស្នើយ៉ាងទទូចដល់តុលាការឲ្យទម្លាក់ចោលការចោទប្រកាន់និងដោះលែងប្តីលោកស្រី អ្នកកម្មជុនបរិថានដតេទៀតឲ្យមានសេរីភាពវិញខ្ញុំមានការសក្ដ ainment មែនតើថាវត្តជាសកម្មជុនបាត់ខាងឲ្យត្រូវបានសលាការចាប់គាត់ដាក់ពន្ធនាគារមកដល់ឥឡូវហ្នឹងគឺ14ខែហើយហើយខ្ញុំពិតជាឈឺចាប់មែនតើសលាការសម្រាប់ស្ថានភាពបែបនេះប្តីខ្ញុំគួតែទទួលបាននៃយុទ្ធធរគួតែសលាការកាន់ចៅអនុបដ្ឋចាប់ប្រកាន់ផ្សេងអស់ឲ្យគាត់មានសេរីភាពមិនមែនសម្រំទោះគាត់ក្រុមនេះលោកស្រីប៉ារៈស្មីឲ្យដឹងថា កត្រឹមល្ងាចថ្ងៃទី5ខិកាអាជ្ញាធរពន្ធនាគារមិនទាន់សម្្រាច់ដោះលែងប្តីកូនស្រីនិងយុវជន២នាក់ទៀតឲ្យមានសេរីភាពនៅឡាយទេគណៈក្រមក្រសាកំពុងទន្ទឹងរង់ចាំសច្ញាតនៅមុខពន្ធនាគារប្រិសរជុំវិញរឿងនេះនាយឧត្តមរងទទួលបន្ទុកផ្នែកក្លាមមើលសិទ្ធិមនុស្សនៃអង្គការ Liga do លោកអំសំអាតសោកស្ដាយចំពោះសាលដឹកការនេះលោកបានត្អូញថា្្វ័យបាល់សាឡាទោសម្្រាច់បន្ទយទុះក្នុងពន្ធនាគារនិងជួទុះដល់សកម្មជនទាំង៣ក្លាស់ក៏ដោយ ពន្តែសាលដេកានេះនៅតែជាសារគម្រាមកំហែងបំផិតបំភ័យលើយុវជនដែលចង់ចូលរួមការពាបរិស្ថាននិង thonthien ធម្មជាតិដដា យើងមើលថាគាត់រងការព្រៀមកំផៃពីដងដែលថាទី1នេះគឺការកាត់ទៅនៅក្នុងសំណុំរឿងញុញញងហើយបាត់កំណើមានជាប់សំណុំរឿងໄວទៀតគឺសំណុំរឿងរួមកម្លត់បាត់តែគេមើលឃើញថាបាត់ល្ងើគេការចោតប្រក័ណ្ឌទៅលើសកម្មជនបកថាហ្នឹងកាន់តែធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅវាជាការកំរៀមកំផៃជាការបំផិតទៅលើសេរីភាពជំនូលឋានរបស់ពលរដ្ឋណា របបលោក <Sanye> ហ៊ុនសែនបានចាប់ខ្លួនលោកថនរដ្ឋាកញ្ញាលងកុនធានិងកញ្ញាភួនកៅរស្មីកាលពីដើមខែកញ្ញាឆ្នាំ2020ការចាប់ខ្លួននេះកើតមានឡើងបន្ទាប់ពីកញ្ញាលងកុនធាបានប្រកាសពីគម្រងស្លៀកពាក់សដើរវិវត្តភ្នំទៅភូមិក្រឹសលោកនាយរដ្ឋមន្ត្រីហ៊ុនសែនដើម្បីស្នើសុំជួបលោកនាយពីរឿងផលប៉ះពាល់នៃការលុបបឹងតាមុខនៅជីរែកនេះភ្នំពេញតុលាការបានផ្តន្ទាទោសពួកគេទាំង3នាក់ឲ្យជាប់ពន្ធនាគារពី18ខែដល់20ខែ ក្រុមបដចោតញុយញងឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមក្រោយមកតុលាការបានចោតប្រកាន់ពួកគេមួយបដល្មើសថ្មីទៀតគឺបដរំគំនិតក្បត់ដែលត្រូវបានក្រមអ្នកសិទ្ធិមនុស្សរិះគន់ថាជារឿងមិនសមហេតុផលនិងមិនត្រឹមត្រូវតាមគោលការណ៍ច្បាប់កាលពីពេលថ្មីៗនេះក្រមអ្នកជំនាញសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិបានបន្តអំពាវនាវដល់រដ្ឋាភិបាលកម្ពុជាឲ្យបញ្ឈប់ការប្រើប្រាស់ប្រព័ន្ធតុលាការធ្វើជាឧបករណ៍ ដើម្បីបដន្តិទូតលើអ្នកហ៊ាននយាយអំពីសិទ្ធិមនុស្សនៅកម្ពុជាក្រុមអ្នកជំនាញសិទ្ធិមនុស្សទាំងនេះគូបញ្ជាក់ថាពួកគេប្រួយបរមជាខ្លាំងនឹងភញាក់ផ្អើលដែលថារដ្ឋាភិបាលកម្ពុជាបានប្រោចប្រាសតុលាការជាមធ្យោបាយជាថ្មីទៀតក្នុងការបំបាត់សំណេររីគុណរបស់អ្នកដែលហ៊ាននយាយរីគុណរួមទាំងសកម្មភាពអហង្ការដែលត្រូវបានការពីដោយសិទ្ធិសេរីភាពនៃការបញ្ចេញមតិខ្ញុំបាទលេងម៉ាលីវិទ្យុអាស៊ីសេរីរីការភិរដ្ឋនី Washington បាទលោកលេនកញ្ញាជាទីមេត្រីខ្ញុំបាទមានសេចក្តីរីករាយសូមជម្រាបជូនដល់អស់លោកលេនកញ្ញាថាចាប់ពីថ្ងៃអង្គារទី9ខែវិច្ឆិកាតទៅយើងនឹងចាប់ផ្តើមផ្សាយចេញពីបន្ទប់ផ្សាយនៃទីស្តីការធំរបស់វិទ្យុអាស៊ីស្រីជាបណ្ដាវណ្ណាវិជ្ជាយើងត្រឡប់ចូលការរិយល័យវិញនេះជាដំណាក់កាលដំណាក់កាលនីដំណាក់កាលដំងយើងនឹងចាប់ផ្តើមផ្សាយ3ថ្ងៃពីបន្ទប់ផ្សាយនៃការិយាល័យកណ្ដាលអាយ4ថ្ងៃទៀត យ <Yük> ើងនឹងនៅរាក់សាការផ្សាយពីផ្ទះរៀងរៀងខ្លួនសិនប្រសិនបើស្ថានភាពជំងឺឆ្លងជាសកលកាន់តែធូរស្រាលយើងនឹងបន្តការផ្សាយពីបន្ទប់ផ្សាយនៃការរៀបរាយកម្ដាលឲ្យបានកាន់តែច្បរ។យើងខ្ញុំរងចាំឱកាសបានធ្វើការជុំគ្នាឡើងវិញនេះអស់រយៈពេលជិត២ឆ្នាំមកហើយហើយយើងសង្ឃឹមថាការបានធ្វើការងារបន្តជាមួយគ្នាឡើងវិញនេះ នឹងផ្ដល់ឲ -so ្យយើងខ្ញ so -cit our ុំមានលទ្ធភាពងាយសហការគ្នាស្វែងរកព័ត៌មាននិងបង្កើនគុណភាពនៃការផ្សាយរបស់យើងជូនដល់អស់លោកលានាកញ្ញាទាំងអស់ការផ្សាយឆាយទី1ពីបន្ទប់ផ្សាយនៃការិយាល័យអាស៊ីសេរីក៏ជាឆាយបំពេញឯករាជ្យនៃប្រទេសកម្ពុជាផងហើយក្រមការងាយយើងក៏នឹងសម្រិតសម្រាំងរៀបចំកម្មវិធីផ្សាយពិសេសជូនដល់លោកលានានេះឆ្លៀតនឹងក្នុងឱកាសនេះខ្ញុំបាទសូមថ្លែងអំណរគុណដល់អស់លោកលានាកញ្ញាទាំងអស់ ដល់បានរួមដំណើរជាមួយយើងខ្ញុំក្រុមកលកទេសាបាទសូមអរគុណបាទលោកតានាងកញ្ញាចិត្តិមត្រីគណៈប៉ភ្លើងទៀនដែលជាអតីតគណៈប៉សមរងស៊ីមិនតន់បង្ហាញចំហច្បាស់លាស់ចូលរួមប្រគល់ប្រជែងក្នុងការបោះឆ្នោតឆ្នាំ2022និងឆ្នាំ2023ខាងមុខនោះឡើយណែនាំពាក្យគណៈប៉នេះលើកឡើងថា គណៈបកភ្លើងទៀនពិបាកនឹងចូលរួមប្រគួតប្រជែងជាមួយនឹងគណៈបកកណ្ដាលអំណាចប្រសិនបើវិបត្តិនយោបាយនៅតែអូសបន្លាយជាបន្តទៀតបាទពិរដ្ឋធីនីវ៉ាសុនតុនអ្នកស្រីម៉ៅសុធីនីនាយកាជួយវិញព័ត៌មាននេះគណៈបកភ្លើងទៀននឹងបង្ហាញចំហររបស់ខ្លួនថាចូលរួមឬមិនចូលរួមការប្រគួតប្រជែងក្នុងការបោះឆ្នោតឆ្នាំ2022និងឆ្នាំ2023តាមរយៈការធ្វើសមាជស amann នៅថ្ងៃទី27ខែវិច្ឆិកាខាងមុខ ប៉ុន្តែដំណាងគណៈបកនេះលើកឡើងថាស្ថានភាពនយោបាយសប្ដាហ៍នេះនៅតែបន្តការកម្រើកកំហែងដល់អ្នកប្រជាធិបតេយ្យអ្នកណំពាក្យគណៈបកភ្លើងទៀននឹងជាអតីត ಮಂತ್ರಿ ជាន់ខ្ពស់គណៈបកសុរាជាតិលោកថាក់សិដ្ឋានិយាយថាគណៈបកភ្លើងទៀននៅពេលនេះប្រៀបដូចជាផ្ទះចាស់របស់លោកក្នុងការប្រម៉ែប្រមូលអ្នកប្រជាធិបតេយ្យ lang វិញ លោកបន្តថាគណៈបកនេះនឹងធ្វើជាដាំឈើផ្ដាល់ម្លុបដល់អតីតអ្នកគាំទ្រនិងអតីត ಮಂತ್ರಿ បសុគូជិតដែលបានបាយខ្នាយគ្នា4ឆ្នាំមកហើយលោកបញ្ជាក់ថាគណៈបកភ្លឹងទៀននៅតែមានរចនាសម្ព័ន្ធនិងអ្នកគាំទ្រអាចធ្វើសកម្មភាពនយោបាយបានជាដដ ael ជាទូចជាយ៉ាងណាលោកថាប៉ះសិនបើបរិយាកាសនយោបាយដូចសັບថ្ងៃដែលមិនសេរីយុទ្ធធននឹងការគម្រោងគំហែងគឺពិបាកធ្វើឲ្យគណៈបច្និចចូលរួមប្រកួតប្រជែងជាមួយនឹងគណៈបកកាន់អំណាចណាស់ដែលថាប្រព័ន្ធផ្ទះចាស់វិញផ្លូវទីនេះនឹងលើជាផ្ទះចាស់របស់ទីងវិលត្រឡប់មកវិញដើម្បីប្រម៉ែប្រមូល រ yeah! ូបរូបរំគ្នាដើម្បីធ្វើសកម្មភាពផ្ដាល់តែជាស្ទីលខាងវិញយើងរំចាំជាង3ឆ្នាំទៅហើយហើយយើងដឹងហើយថាអ្វីដែលការតស៊ូទាំងអសិទ្ធិបរិភពមកនឹងអស់វាស្ដែតទៅលើការតស៊ូរបស់យើងហើយបើយើងគ្រាន់តែនៅស្ងៀមរំចាំគេដាក់សៀនឲ្យរំចាំគេបកលមកឲ្យយើងអានឹងមកឯជាវាពិបាកហើយ គណៈបក្សសម្ដងស៊ីបានប្ដូរឈ្មោះទៅជាគណៈបក្សភ្លើងទៀនកាលពីខែកញ្ញាឆ្នាំ2017ដោយសាររបបលោកហ៊ុនសែនបានកែប្រែច្បាប់គណៈបក្សនយោបាយមិនឲ្យប្ដូរឈ្មោះមកគោលជាឈ្មោះបក្សក្រោយមានការរੂបរងគ្នាជាមួយគណៈបក្សសិទ្ធិមនុស្សបង្កើតបានជាគណៈបក្សសេដ្ឋកិច្ចគណៈបក្សភ្លើងទៀនมันបានបង្ហាញសកម្មភាពនយោបាយច្បាស់ជាសាធារណៈនោះទេ ជាទូទៅជាយ៉ាងណាក្រៅរបបក្រុមប្រឹកុំភិញរួមលីគគណៈបកសង្គ្រោះជាតិជាតិ4ឆ្នាំមកនេះគណៈបកភ្លើងទៀនក៏បានចាប់ផ្ដើមមានសកម្មភាពឡើងវិញដោយក្រុងរៀបចំសម្បត្តិសម្អាញដើម្បីធ្វើវិសាស្តនកម្មប្រការមួយចំនួននៃលក្ខណ្ឌិកៈនិងការជ្រើសតាំងសម្បត្តិភាពឋានៈដឹកនាំអនាគតថ្មីរួមទាំងកំណត់យុទ្ធសាសនានយោបាយរបស់គណៈបកជាដៅ ជំនវិញរបတ်នយោបាយថ្មីនេះអ្នកតំណរតំណរផ្នែកអังกฤษរបស់អង្គការក្លាមមើលការបោះឆ្នោត Conference លោកកនសវាំងលើកឡើងថាក្រុមអង្គការសង្គមស៊ីវិលធ rob ចេញសិក្ដីថ្លែងការរួមស្នើទៅរដ្ឋាភិបាលនិងអ្នកពាក់ព័ន្ធឲ្យស្ដារស្ថានភាពឡើងវិញដើម្បីឲ្យមានការប្រកួតប្រជែងផ្នែកនយោបាយរវាងគណបកនានាជាមួយនិងគណៈបកតំណំអាចដើម្បីទទួលបានការស្មើភាពគ្នា តែអ្នកខ្លំលើកិច្ចការបោះឆ្នោតនេះយល់ថាប្រសិនបើគណៈបកភ្លើងទៀនចូលរួមការបោះឆ្នោតក៏ពិបាករកសម្លេងគ្រប់តរពីប្រជាពលរដ្ឋដែរព្រោះអតីតមន្ត្រីគណៈបកស្រុជាតមួយចំនួនក៏បានបង្កើតគណៈបកថ្មីដើម្បីចូលរួមការបោះឆ្នោតនោះដែរលំបាកសម្រាប់ប្រជាពលរដ្ឋនៅឡើយតែឲ្យមានការជឿទុកចិត្តណាស់បាទទោះបីជាគណៈភ្លើងទៀននឹងក៏ដូចបាទ ជារិះអែនអ្នកនំពៀកណបប្រជាជនកម្ពុជាលោកសុកអេសាននិយាយថាគម្រងធ្វើសមាជនេះជារឿងធម្មតារបស់គណៈបកនយោបាយព្រោះគណៈបកភ្លឹងទៀននៅតែមានសិទ្ធិពេញលិញក្នុងការធ្វើសកម្មភាពនយោបាយចាលោកបន្តថាទៅបីគណៈបកនេះប្រម៉ែប្រមូលអ្នកគមត្រូលឬក៏ម न्त्री គណៈបកសុរជិតបែបណាក្ដីក៏លោកថាมันបានគម្រៀបកំហែងដល់គណៈប្រជាជនកម្ពុជានោះឡើយ អតីតបកប្រឆាំងដែលបានទទួលនីតិសម្បទាធ្វើនយោបាយឡើងវិញវាជាកំព្លាំងជារបបគណបកប្រឆាំងពីមុនមកតើហើយឥឡូវមកមានអស់ឯណា118ហ្នឹងមកទុំបាន27 30នាក់តែប៉ុណ្ណឹងតើយើងប្រួយបរំអីអាហ្នឹង ក្រុមអ្នកសង្កេតការលើកឡើងថាគណៈបុគ្គលនយោបាយណាមួយឬគណៈប partite ថ្មីថ្មីប ersonic បើគ្មានការប្រកាសគ្រប់ត្រួតពីប្រមុខដឹកនាំបាក់សេដ្ឋធុរជាតិទាំងពីររូបគឺលោកសំរងស៊ីនិងលោកកឹមសុខាទេគឺនឹងមិនទទួលបានការគ្រប់ត្រួតពីប្រជាប្រដ្ឋនោះឡើយ ជាអ្នកវិភាគនយោបាយបណ្ឌិតសេងសារីសង្កេតឃើញថាការវល់ទៅជួបរួមក្នុងគណៈបព្វភ្លើងទៀនវិញពីស umn ាក់មន្ត្រីបព្វប្រឆាំងនៅពេលនេះអាចទៅសាគណៈបបេះលោកជាតិតំណងជាមន្ត្រីបានក្រសួងមហាភតិយល់ព្រមចុះបញ្ជីផ្លូវការឲ្យនោះឡើយលោកថាការវល់ទៅផ្ទះចាស់ឡើងវិញបែបនេះមិនមែនជាជំរឿនល្អអត់ខុសនោះទេប៉ុន្តែលោកថាតំណងជាមេដឹកនាំគណៈបព្វស្រុជាតពិបាកក្នុងការជឿរឿមន្ត្រីបាយ សេនពីនេះក្នុងការចូលរួមការបោះឆ្នោតនាពេលខាងមុខ ជំរើសមួយនេះมันល្អឥតខ្ចោះទេព្រោះវាជាជំរើសដែលគណៈបកការណម្ណាយចង់បានយូរហើយក៏ប៉ុន្តែវាអត់មានជំរើសថ្មីក្រន់ក្រ័នបើឬក៏ល្អជាងនេះទេនៅក្នុងកលទេសៈនេះបើសិនជាมันចឹងទេគឺមានអ្នកថាត្រូវបានខខាននៅក្នុងការជួបការបោះឆ្នោតឆ្នាំ2022 2023ហើយក៏ឡងមកយើងឃើញថានៅពេលដែលអវត្តមានគណៈបកប្រឆាំងអវត្តមានមន្ត្រីជាន់ខ្ពស់ឬក៏ត្រីជាដែលអាចក្លាយទៅជាសមាជិកសភានឹងយើងឃើញថាវាមានវិបត្តិសង្គមវាមាន បញ្ហាសង្គមកើតឡើងច្រើនហើយចាក់ជុំវិញរឿងនយោបាយនេះដែរថ្នាក់និកណោមគណៈបកបេះដងជាតិបានជួបមន្ត្រីស្ថានទូតសហរដ្ឋអាមេរិកដើម្បីលើកឡើងអំពីវត្តមាន របស់គណៈបពិលងជាតិនឹងការប្រួយបារំពីកិច្ចដំណើរការនៃការចោះបញ្ជីគណៈបពិលងជាតិចាស់ស្ថាបនិកគណៈបពិលងនេះលោកសៀមភ្លុកឲ្យវត្ថុអសិស្រ័យដឹងនៅថ្ងៃទី5ខែវិច្ឆិកាថាមន្ត្រីជាន់ខ្ពស់នៃស្ថានទូតសហរដ្ឋអាមេរិកសម្ដែងការយកចិត្តទុកដាក់ចំពោះវត្តមានគណៈបពិលងជាតិ ហើយក៏បានចំដန်းកັບប្រិបអរំចំពោះស្ថានភាពលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជានោះដែរចាននាងខ្ញុំមកសុធានីវិទ្យុ RZ ស្ត្រីប្រធាននីវ៉ាស៊ីនតោនបាទលោកនាងកញ្ញាជាទីមេត្រីពពន់ពលករនៅប្រទេសថៃនោះវិញសង្គមស៊ីវិលជាតិនិងអន្តរជាតិជាង100ស្ថាប័នចាត់ទុកការបន្តឃុំខ្លួនពលករខ្មែរ7នាក់ពីសំណាក់អាជ្ញាធរក្រុងបាងកកប្រទេសថៃថាជាការរំលោភបំពេញសិទ្ធិមនុស្ស ក្រុមអង្ការសង្គមស៊ីវិលជាតិនិងអន្តរជាតិទាំងនោះមានដូចជាអង្ការសងត្រាល់អង្ការលីកាដូបណ្ដាញពលករតំបន់មេគង្គមូលធិធនធានអាស៊ីមូលធិសម្រាប់សិទ្ធចំណួយប្រចាំប្រទេសថៃនិងមជ្ឈមណ្ឌលជំនួយការសម្រាប់កម្មកោប្រចាំប្រទេសហ្វីលីពីនជាដើមបានរួមគ្នាចេញសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃទី1ខែវិច្ឆិកាពួកគីអំពីវនៅដល់រដ្ឋាភិបាលក្រុងបាងកក ឲ្យដោះលែងពលករខ្មែរ7អ្នកជាបន្ទាន់ដោយចាត់ទុកការចាប់ខ្លួននេះថាជាការរំលោភបំភៀនសិទ្ធិមនុស្សបន្ទាប់ពីការសម្្រាច់របស់រដ្ឋាភិបាលក្រុងបាងកកផ្ដលការលើកលែងចំពោះពលករអនតោប្រទេសដែលគ្មានឯកសារគ្រប់គ្រាន់កាលពីខែទី29ខែតុលាអាញាធិបតេយ្យបានចាប់ខ្លួនអ្នកទាំងនោះគណៈពួកគាត់ត្រូវដាក់ញត្តិនៅក្រសួងកាងារថៃទៀមទាឲ្យមានភៀសប្រសារឡើងនៅគិច្ចគំពីសុខភាព និងសិទ្ធពលកោអន្តរប្រទេសដែលកំពុងធ្វើការនៅក្នុងប្រទេសនេះអំឡងមានវិបត្តិជំងឺកូវីដ19បាទលោកដានីងកញ្ញាជាទីប្រធានសមัคភិខ័តខេត្តប្រសេនុនៅមិនតាន់រំដោះកម្មក សាច់ញាតិជនរងគ្រោះថ្លែងសុំមិនបញ្ចេញឈ្មោះប្រាប់ប៉ាជូអាស៊ីស្រីថានគរបាលនៃស្នងការខេត្តព្រះសីហនុបានទទួលពាក្យបណ្តឹងរបស់លោករួចហើយនិងកំពុងស៊ើបអង្កេតរឿងនេះតែមិនទាន់រកសាច់ញាតិរបស់លោក៣អ្នកចេញពីកាស៊ីណូមួយកន្លែងស្ថិតនៅក្នុងសង្កាត់3ក្រុងព្រះសីហនុបាននៅឡើយទេ បន្ទチュអាស៊ីស្រីនៅមិនទាន់អាចតកតល់សមការបំភ្លឺរឿងនេះពីស្នងការនគរបាលខេត្តបរសេនុលោកជួននរិនបានឲ្យដេកកាលពីថ្ងៃទី5ខែវិច្ឆិកាដោយទូរស័ព្ទឲ្យចូលច្ប란ដងតែពុំមានអ្នកទទួលកាលពីថ្ងៃទី1វិច្ឆិកាក្រមព្រះសាជនរងគ្រោះបានសរសេរពីបណ្ដឹងទៅស្នងការនគរបាលខេត្តបរសេនុឲ្យជួយអន្តរាគមន៍ក្នុងករណីបងប្អូនជាដូនមួយរបស់លោក3អ្នក បានចាញ់បោកគេហើយត្រូវបានគេលួចបន្តឲ្យទៅធ្វើការនៅក្រុមហ៊ុនកាស៊ីណូចិនមួយកន្លែងនៅក្នុងខេត្តព្រះសីហនុបច្ចុប្បន្នពួកគេត្រូវមកចាស់បនលបាយបងខាំងទុកដោយរឹតត្បិតសិទ្ធិសេរីភាពពួកគាត់មិនឲ្យចេញក្រៅជាង2ខែមកហើយបាទលោកដាននាងកញ្ញាជាទីមេត្រីពាក់ពាន់នឹងដំណែងដំណងកម្ពុជាចិនវិញលោកនាយករំត្រៃហ៊ុនសែនដែលក compung ការអំណាចនៅកម្ពុជា បានងាកទៅខាងចិនកាន់តែខ្លាំងឡើងៗខណៈដែលរបបនេះកំពុងប្រឈមនឹងការដាក់សម្ពាធនឹងទនកម្មពីប្រទេសលោកខាងលិចមានជាអាមរដ្ឋអាមេរិកសហភាពអឺរ៉ុបនិងប្រទេសប្រជាធិបតេយ្យជាដាំរបបលោកហ៊ុនសែនតែងតែបង្រាញមូលធនភាពចំពោះតំណែងស្ដេចរបូតរវាងកម្ពុជានិងចិនដែលហើយជាការដឺដងដល់ប្រទេសលោកខាងលិចដែលកំពុងដាក់គំនិតដល់របបលោកហ៊ុនសែនឲ្យងាកមកដើតាមគន្លងប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្ស ក៏ប៉ុន្តែសំណួរដ៏សំខាន់មួយដែលគេឯងតែងតែចោទសួរនោះថាតើចិនដែលហ៊ុនសែនកំពុងតែពឹងផ្អែកខ្លាំងបំផុតនោះអាចនៅឈរជាបង្អែកការពារប្រព័ន្ធលោកហ៊ុនសែនបានរឹងមាំជារៀងរហូតដែរឬទេបាទសូមលោកអ្នកនាងរងចាំស្ដាប់បទវិភាគអំពីរឿងនេះនាពេលបន្តិចទៀតបាទសូមអរគុណ បាទលោកដានៀងកញ្ញាជាទីមត្រីពាក់ព័ន្ធនឹងវិវាទដេកធ្លីទៅខេត្តកោះកុងឥឡូវវិញតុលាការខេត្តកោះកុងបានចេញដីកាកោះហៅតំណាងពរដ្ឋ10នាក់ដែលមានវិវាទដេកធ្លីដរ៉ាំរៃជាមួយនឹងអគញាហេងហ៊ុយឲ្យចូលបំភ្លឺនៅសវនការនៅពេលខាងមុខពាក់ព័ន្ធនឹងបទល្មើសប្រំពំតាន់ពីករណីអង្គការសង្គមស៊ីវិលស្នាសុំមកតុលាការពិនិត្យមើលសំណុំរឿងនេះឲ្យបានច្បាស់លាស់និងទម្លាក់ចោលការចោតប្រកាន់មកលើប្រជាពលរដ្ឋព្រោះរឿងរាវអស់តែនេះ គឺកើតចេញពីចំនួនដេតលីដែលពុំមានដំណោះស្រាយបាទភិរដ្ឋធីនីវ៉ាស៊ីនតុនលោកទីនសាការ្យាមានសេចក្តីរីកាមួយទៀតជុំវិញបរិមាននេះព្រះរាជអាជ្ញារងនៃសាលាដំបងខេត្តកោះកុងលោកវ័យភិរមបង្កប់ឲ្យជនចោតចាត់9នាក់ក្រោយជាតំណាងបរតចិត្ត200កុរសាដែលមានចំនួនដេតលីជាមួយក្រុមហ៊ុនហេកអភិវត្តនៅភូមិតានីខុំជីខលឺស្រុកឆ្នៃអំ ্বল ជុលបំភ្លឺក្នុងសវនកម្មនៅថ្ងៃទី24វិច្ឆិកាខាងមុខតកតងនឹងបတ်ចោតបរិហាគេ នឹងញុះញង់ឲ្យមានភាពបឹកវលថ្នឹងៗដល់សន្តិសុខសង្គមប្រព្រឹត្តទៅនៅក្នុងខ័ណ្ឌកោះកុងក្នុងរិច្ហេធភំពេញចាប់ពីខែមីនាឆ្នាំ2019ដល់បច្ចុប្បន្នតំណាងប៉រដ្ឋចាត់តុកការចាប់ប្រកាន់ពីតុលាការនេះថាជាការគំរាមកំហែងនិងបំបាក់ស្មារតីអ្នកភូមិដែលបាត់បង់ដីស្រែជាង14ឆ្នាំមកនេះក៏អោយចាញ់តវ៉ារបស់សំណស្រៃពីអាញាធរនិងក្រសួងពាក់ព័ន្ធតរទៅទៀតតំណាងប៉រដ្ឋម្នាក់ក្នុងចំណោមនោះលោកឆាន់ឈឿនប្រាប់វិទ្យុអស៊ីសេរីនៅថ្ងៃទី5ខ ích ាថា ការចោលប្រកັນតាមផ្លូវតុលាការនេះកើតឡើងនៅពេលដែលបរដ្ឋរ៉បរយអ្នកនាមគ្នាចਿੰតាវ៉ារដ្ឋដំណោះស្រាយដីធ្លីពីអាជ្ញាធរថោឋានៈឃុំដល់ឋានៈខេត្តនៅឆ្នាំ2018នឹងធ្វើដំណើរទៅរិច្នីព្រំពេញដើម្បីដាក់ញត្តិនៅกระทรวงដែនដីกระทรวงមហាផ្ទៃกระทรวงយុទ្ធសាស្ត្រស្នើសុំពន្យលដោះស្រាយជាមួយក្រុមហ៊ុនរបស់លោកហេងហុយលោកបន្តថាចាប់តាំងពីពេលនោះមកលោកហេងហុយដែលមានងារជាអង្គញានិងជាមន្ត្រីនគរបាលផ្កាយ2ប្រចាំខេត្តកោះកុង បានប្រកាសកូនចៅរបស់ខ្លួននឹងអាញាធោភុំខំដើរបំផិតបំភ័យប្រជាពលរដ្ឋនឹងឲ្យលុយអ្នកភូមិចន្លោះពី200ដុល្លារដល់500ដុល្លារជាធនធាននៃការឈប់ជិញតវ៉ាប្រឆាំងនឹងក្រុមហ៊ុនរបស់លោកទៀតលោកបញ្ជាថាក្រុមដំណាំងពលរដ្ឋនឹងចូលបំភ្លឺតាមការកំណត់របស់តុលាការក្នុងសំណុំរឿងនេះព្រោះពួកគាត់ជាពលរដ្ឋពិតប្រាកដដែលបានបាត់បង់ដីធ្លីស្រែចំការដោយក្រុមហ៊ុនរបស់លោកហេងហុយរំលោភយកដល់គ្មានការផ្ដាល់សំណងត្រឹមត្រូវ ដំណឹងបរាត់វ័យ39ឆ្នាំដែលមានកូនទូច2នាក់ក្នុងបន្ទុកស្នើសុំតលាការចោះសើបអង្កេតរឿងនេះឲ្យបានច្បាស់លាស់ដើម្បីស្វែងរកយុទ្ធធម៌ជូនបរាត់ដတ်ធ្លាក់ខ្លួនក្រីក្រដោយសារតែលោកហេងហ៊ុយរំលោភយកដីរបស់ពួកគាត់អស់ជាង14ឆ្នាំមកនេះ500ដុល្លារការគាត់កង់ក្រុមនារីចេះបើបោះរឿងហុយចឹងគឺខ្ញុំមានការពើប្រឡំទៅខ្ញុំសើបមើលទៅគឺថា បាទកូនរបស់យើងហុយខាងត្រូវការស្ដង់កលលាការដែលអញ្ចឹងខ្ញុំអបញ្ញិនទីដេចទុកចិត្តហើយបន្តិចដឹងធ្វើអង្គមិនបម្លៃអោយច្រកឲ្យយុទ្ធផលព្រោះយ៉ាងណាក៏ដោយខ្ញុំមិនតិចទេហ្នឹងក៏រឿងនេះជារឿងអឺដីភ្លីរបស់ខ្ញុំនឹងជារឿងស្ឹកតែកាលណាខ្ញុំតិចស្ទួននៅនេះថាខ្ញុំនឹងជាមានស្រងខ្លាំងខ្ញុំនឹងបង្ហាញប្រកបអីចឹងខ្ញុំតិចស្ទួននេះគឺដើម្បីថាបាទខ្ញុំគឺនៅជាយាមតស៊ូទៅតែខ្ញុំចាប់ពុះពីមួយក៏មានដាក់ហាមខត់អីក៏ដោយក៏នៅតែខ្ញុំត្រូវតែទៅណា តំណាងបរមណារធិរិយអ៊ិនធូចាត់ទុកការចោទប្រកាន់ពីបទប្រមត្តនពីករណីនេះថាជារឿងអាជីវទធរចំពោះពួកគាត់ដល់បានបាត់បង់ដីទៅហើយហើយរងបំដឹកពីទលការទៀតសិត្រីវ័យ53ឆ្នាំដែលស៊ីឈ្នួលគេធ្វើស្រែដើម្បីចិញ្ចឹមសមាជិកគ្រួសារ12នាក់នោះស្នើសុំឲ្យតុលាការទម្លាក់ចោលការចោទប្រកាន់ទាំងអស់មកលើក្រមតំណាងពរដ្ឋដែលក្រនតែប្រាថ្សាិតតាវ៉ាទាមទារសុំដោះស្រាយពីបញ្ហាដីធ្លីដោយសន្តិវិធីនោះ ខ្ញុំនឹងតតវាឲ្យតម្លាក់ការចតប្រកាំងហើយនឹងឲ្យរលដំណ្នស្រាយឲ្យពួកខ្ញុំពួកខ្ញុំចង់បានដីធ្លីពួកខ្ញុំមកវិញទេពួកខ្ញុំអត់មានបអហាគេគាត់ទេចុះបើសិនជាគាត់មិនយកដីនាងខ្ញុំពិតខ្ញុំក៏អត់ថាឈ្មោះគាត់ដែរអ៊ីចឹងខ្ញុំជិះដាល់តថាអុកញ៉ាផ្សេងៗបង្គុលផ្សេងៗហើយដោយអាយដាមផ្សេងៗខ្ញុំទះដាល់ចោតបាត់ហើយបើខ្ញុំដាល់ចោតគេអីមិចបើគេអត់មកយកដីខ្ញុំផងបើហេងហួយគាត់យកដីពួកខ្ញុំពិតនឹងដីនាងខ្ញុំពិតផ្ទាល់ហ្មង Withyou អសិត្រ័យមិនអាចតាកតតំណែងអាយកាអមស្រត្តដំងខាត់កោះកងលោកវីភិរមដើម្បីសំសួរអំពីបញ្ហានេះបានទេ ᄁ ាលពីថ្ងៃទី5មិថុនាតាកតក្នុងរឿងនេះប្រធានក្រុមហ៊ុនហេងហុយអភិវឌ្ឍគឺលោកហេងហុយលើកឡើងថាការបដិងបរ៉តទៅទីតុលាការនេះគឺដោយសារតែពួកគាត់និយាយបង្ខូចកេរ្តិ៍ឈ្មោះរបស់លោកថាទៅរំលោភយកដីអ្នកភូមិដែលខុសច្បាប់លោកអះអាងថាការនិយាយនោះគឺមិនពិតទេព្រោះក្រុមហ៊ុនរបស់លោកទទួលបានសិទ្ធិវិនិយោគពីរដ្ឋ នឹងមាន plong កម្មសិទ្ធិកันកាប់ដីធ្លីសម្រាប់តាមច្បាប់បជាពរដ្ឋក្នុងបំភ្លឺដើម្បីញយលេសនឹងតពតកម្មអីទេយ៉ាងណាមានគេញញងពីក្រយនេះនឹងហើយបជាពរដ្ឋនឹងឃើញមកចំនួនធំនឹងដកពាកវិញសមទោសដកពាកហើយថាអត់មានដីមានឃ្លីទេសមទោសក្នុងនឹងមានជាច្រើនជាហូហាណាហ្នឹងហើយសមបំភ្លឺប៉ណ្ណឹងជំវិញនឹងរឿងនេះអ្នកសម្រាប់សំរួលនៃអង្គការសិទ្ធិមនុស្សលីកាដូប្រចាំខេត្តកោះកុងលោកហ៊ូអ៊ីនមានប្រសាសន៍ថា សំណុំរឿងចាប់ប្រក័នបរដ្ឋទាំងអស់នេះគឺផ្ដាំចែងពីចំនួនដីធ្លីដែលមិនមានដំណោះស្រាយសម្រាប់ប្រជាពលរដ្ឋជិត200គ្រួសារដែលមានចំនួនជាមួយក្រុមហ៊ុនហេងហុយលោកសង្កេតឃើញថារដ្ឋការចែងតាវ៉ាទៀមទារបស់ប្រជាពលរដ្ឋម្ដងម្ដងគឺធ្វើឡើងដោយសន្តិវិធីនិងអហិង្សាដើម្បីជំរុញឱ្យអាជ្ញាធរក្រុងរំលាប់ឋានៈនិងក្រសួងពពកព័ន្ធទាំងអស់ជួយអន្តរការគមដោះស្រាយជូនពួកគាត់លោកយល់ថាការចាប់ប្រក័នបាត់ល្មើសប្រមត្តនបែបនេះគឺជារឿងរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរ នឹងបង្កើតឲ្យមានភៀបអយុធធរចំពោះប្រជាពលរដ្ឋខេត្តក្រោដោយបាត់បង់ដីធ្លីបើសិនជាជាពលរដ្ឋជាប់ពន្ធនាគារដោយសារតែការតវ៉ាលេខលីយើងឃើញថាវាជារឿងអយុធធរសម្រាប់ពលរដ្ឋហើយអត្ថប្រយោជន៍នៃការជួចជុំសិទ្ធិភាពនៃការបង្ជិះនោះមិនចេញទេហ្នឹងដែលច្បាប់មិនតម្រូវគាត់ត្រូវបានបាត់បង់ដែរដល់មួយបីអស់ប្រព័ន្ធតឡការហ្នឹងឲ្យមហាជនមើលឃើញខាងកុំមានភៀបរំជងទៅរដ្ឋក្រមហ៊ុនឬក៏ទៅរដ្ឋអង្គការដូច្នេះតឡការគួរតែទម្លាក់ ការចាប់ប្រកាន់ទៅទៅលើប័ណ្ណមើលដែលបានចោតប្រកាន់លើពួកគាត់ទាំង9នេះ។កាលពីដំណខាកាកដាឆ្នាំ2019ក្រសួងរៀបចំដានដីអះអាងថាបរិវត្តចំនួន197ករុសាមានពាក់ព័ន្ធនឹងករណីវិវាទដីសម្បាធានដំណ្នណាមអំពៅផលិតសកសនោមចេញក្នុងភូមិសាសខាត់កោះកង់នោះទេក្រសួងក៏ព្រមមានចាត់វិធានការតាមផ្លូវច្បាប់ចំពោះក្រុមប្រជាបរិវត្ត700ករុសា បើសិនជាមានការប្រមូលផ្ដុំគ្នាតោវាទៀមទាលរដ្ឋមន្ទីរនៅមុខក្រសួងសាធារណការជាថ្មីទៀតតន្ទឹមនឹងគ្នានោះរដ្ឋបាលខេត្តកោះកុងក៏បានចេញលិខិតមួយបដិសេធសំណើរបស់ពលរដ្ឋដែលសូមកាត់ច្រឿលដីដម្ហុំ421ហិកតាចេញពីគម្រោងរបស់ក្រមហ៊ុនហេងហុយអាក្រិកឆាគ្រប់ស្ថិតនៅក្នុងឃុំជីខលលើស្រុកស្រាយអំវិលអាជ្ញាធរខេត្តកោះកុងបានអានថាទីតាំងដែលពលរដ្ឋស្នើសុំកាត់ច្រឿលនោះគឺស្ថិតនៅលើដីដែលមានបានកម្មសិទ្ធិរួចទៅហើយរបស់ក្រុមហ៊ុនហេងហុយ អាជ្ញាធរបញ្ជាក់ថាការដោះស្រាយគឺសមត្ថកិច្ចរបស់ស្ថាប័នរដ្ឋាការរបបលហ៊ុនសែនបានប្រដាប់ដោយសម្បទានសេដ្ឋកិច្ចទៅឲ្យក្រុមហ៊ុនហេងហុយអភិវឌ្ឍជាង4000ហិកតាដើម្បីវិនិយោគដាំដំណាំស្កលអំពើកាលពីឆ្នាំ2007នៅឆ្នាំ2010ពលរដ្ឋជាម្ចាស់ប្រកាន់ក្រុមហ៊ុនហេងហុយអភិវឌ្ឍថាបានយកគ្រឿងចក្រទៅឈូសឆាយដីលំណៅឋានរបស់ប្រជាពលរដ្ឋនិងគម្រាមចាប់ខ្លួនប្រជាពលរដ្ឋណាដែលហ៊ានចេញតវ៉ាចំពោះការឈូសឆាយវាទីយកដីរបស់ក្រុមហ៊ុន ព័ត៌មានអង្គការពួកគាត់បានចូលទៅកាន់កាប់នឹងអាស្រ័យផលលើដីធ្លីចាប់តាំងពីឆ្នាំ1579មកម្លេះដោយមានបានកាន់កាប់ដីធ្លីទទួលស្គាល់ពីអាញាធិរមូលខានព័ត៌មានដឹងថាក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះក្រុមហ៊ុនហេញហុយអភិវឌ្ឍបានឈប់ដំដំណាំអំពៅចំណាយរោងចក្រផលិតស្ករសក៏មិនເຄີញមានសកម្មភាពមមាញឹកទៀតនោះដែរក្រុមដំណាងព័ត៌មានទាំង9នាក់ស្នើសុំទូឡាការខាត់កោះកុងទម្លាក់ចូលការចោបប្រក័ណ្ឌប្រឆាំងនឹងពួកគាត់ នឹងស្នើសុំរដ្ឋាភិបាលដាក់ចេញគោលនយោបាយដោះស្រាយបញ្ចប់វិវាទដីភ្លីមួយនេះដោយចូលលើគោលការណ៍ច្បាប់យុទ្ធធម៌និងមនុស្សធម៌ខ្ញុំទីនសាការីយ៉ាអាសិនសេរីប្រធាននីវ៉ាសិនតុនបាទលោកដនាងកញ្ញាជាទីមេត្រីមន្ត្រីការបុលទេសអូស្ត្រាលីនិងជារដ្ឋមន្ត្រីក្រសួងកិច្ចការនារីគ្រូមកបំពេញទស្សនកិច្ចនៅប្រទេសកម្ពុជាក្នុងចុងសប្តាហ៍នេះ ដល់នាសទស្សនាកិច្ចផ្លូវការរបស់អ្នកស្រីមារីផែនមានរយៈពេល2ថ្ងៃចាប់ពីថ្ងៃទី7ដល់ថ្ងៃទី8ខែវិច្ឆិកាមកកម្ពុជានេះដើម្បីពង្រឹងបន្ថែមទំនាក់ទំនងទ្វេភាគីនិងពហុភាគីសម្រាប់ផលប្រយោជន៍គ្នាទៅវិញទៅមកនៃប្រទេសទាំងពីរអ្នកស្រីគ្រងជួបពិភាក្សាជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងរដ្ឋមន្ត្រីការបរទេសលោកប្រាក់សុខុនលើកិច្ចសហប្រតិបត្តិការទ្វេភាគីក្នុងវិស័យនេនីយាបញ្ហាតំបន់និងអន្តរជាតិ នឹងតួនាទីរបស់កម្ពុជាជាប្រធានអាស៊ានសម្រាប់ឆ្នាំ2022កាលមកផងដែរបន្ថែមពីលើនេះអ្នកស្រីកនឹងទៅទស្សនាមជ្ឈមណ្ឌលអង្ការកម្ពុជាដើម្បីជួយស្រ្តីមានវិបាកបាទលោកអ្នកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងស្ថានភាពជំងឺ Covid-19 វិញករណីស្លាប់ដោយសារជំងឺ Covid-19 បានកើនឡើងដល់ជាង2800អ្នកហើយ ក្រោយពីអ្នកជំងឺចំនួន5នាក់ទៀតបានស្លាប់ក្នុងនោះមាន3នាក់បានចាក់វ៉ាក់សាំងចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមាន78នាក់ដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR ប៉ុន្តែទួលេខនេះមិនទាន់រាប់បញ្ចូលលទ្ធផលដែលពិនិត្យតាមឧបករណ៍តេស្តរហ័សឬ rapid test នោះទេគិតត្រឹមប្រកបថ្ងៃទី5ខែវិច្ឆិកាកម្ពុជាមានអ្នកកើតជំងឺ COVID-19 ចិត1.2លាននាក់ក្នុងនោះអ្នកជាសះស្បើយមានជាង1.1លាននាក់ ក <Sí> ្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី4ខែវិច្ឆិការដ្ឋាភិបាលចាក់វ៉ាក់សាំងជូនដល់ប្រជាពលរដ្ឋគ្រប់អាយុបានប្រមាណ10លានអ្នកហើយសម្រាប់ដូសទី1និងជាង9លាន600,000អ្នកសម្រាប់ដូសទី2ចំណែកកុមារនិងយុវជនដែលមានអាយុចាប់ពី6ឆ្នាំដល់17ឆ្នាំវិញក្រសួងបច្ចេកថាបានចាក់វ៉ាក់សាំងបានជាង3លាន700,000អ្នកក្នុងចំណោមអ្នកដែលត្រូវចាក់វ៉ាក់សាំងសរុប4លានអ្នក ជាមួយគ្នានេះក្រសួងសុខាភិបាលអនុញ្ញាតឲ្យប្រើប្រាស់វ៉ាក់សាំងបង្ការជំងឺកូវីដ -19 មួយប្រភេទទៀតក្នុងលក្ខខណ្ឌបន្ទាន់គឺវ៉ាក់សាំង Covaxin ដែលផលិតនៅប្រទេសឥណ្ឌាគណៈកម្មការពេលថ្ងៃទី3ខែវិច្ឆិកាក្រសួងបានអនុញ្ញាតឲ្យប្រើប្រាស់ឱសថព្យាបាលជំងឺកូវីដ -19 ឈ្មោះ Molnupiravir ដែលផលិតនៅប្រទេសឥណ្ឌាដូចគ្នា បាទលោកដានាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអសីស្រ័យភិរតធីនីវ៉ាសុនតុនសហរដ្ឋអាមេរិកក្រៅពីស្ដាប់និងទស្សនាការផ្សាយរបស់យើងខ្ញុំតាមបណ្ដាញសង្គម Facebook និង YouTube លោកដានាងក៏អាចស្ដាប់ការផ្សាយរបស់វិទ្យុអសីស្រ័យតាមរលកធារកាឃ្លីឬ Software ដែលមានកម្រិតនិងកំពុងរត់ទៅទីនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះ តាមរយៈរលកធេរាកាសខ្លី9390 kHz ស្មើនឹងកម្ពស់ 32m និង11850 kHz ស្មើនឹងកម្ពស់ 25m ពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធេរាកាសខ្លី9390 kHz ស្មើនឹងកម្ពស់ 32m និង15155 kHz ស្មើនឹងកម្ពស់ 20m បាទសូមអរគុណ បាទលោកដានាងកញ្ញាចិត្តិមត្រីអនុប្រធានទី1នៃរដ្ឋសភាលោកួនញ៉លបានទទួលមរណភាពកាលពីព្រឹកថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2021ក្នុងជន្មវ័យ79ឆ្នាំដោយរោគាពេទ្យលោកួនញ៉លមានស្រុកកំណើតនៅខេត្តកំពង់ធំលោកជាសមាជិកគណៈអចិន្ត្រៃយ៍ដែលជាក្បាលម៉ាស៊ីនដឹកនាំនៃគណបកប្រជាជនកម្ពុជានិងបានធ្វើជាអនុប្រធានរដ្ឋសភាតាំងពីឆ្នាំ1998រហូតដល់ថ្ងៃទទួលមរណភាព បាទលោកដានីងកញ្ញាជាទីមេត្រីពពន់នឹងតំណែងដំណងរវាងកម្ពុជាចិនលោកហ៊ុនសែនដែលក compung ការអំណាចនៅកម្ពុជាបានងាកទៅខាងចិនកាន់តែខ្លាំងឡើងខ្លាំងឡើងគណៈដែលរបបនេះក compung ប្រឈមនឹងការដាក់សម្ពាធនិងតណ្ហាកម្មពីប្រទេសលោកខាងលិចមានជាអាចសហរដ្ឋអាមេរិកសហភាពអឺរ៉ុបនិងប្រទេសប្រកាសលទ្ធិប្រជាធិបតេយ្យដទៃទៀត របបលោកហ៊ុនសែនតាំងតែបង្រាយមោទនភាពចំពោះដំណាក់ដំណងស្អិតរមួតរវាងកម្ពុជាទាំងចិនដែលហាក់ជាការដឺដងដល់ប្រទេសលោកខាងលិចដែលកំពុងដាក់គំនាបដល់របបលោកហ៊ុនសែនឲ្យងាកមកដើរតាមគន្លងប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សក៏ប៉ុន្តែសំណួរដ៏សំខាន់មួយដែលគេឯងតែងតែចោទសួរនោះថាតើចិនដែលលោកហ៊ុនសែនកំពុងពឹងផ្អែកខ្លាំងបំផុតនោះអាចនឹងឈឺជាបញ្ហាកាពីរបបលោកហ៊ុនសែនបានរឹងមាំជាឬករហូតដែរឬទេ បាទសូមលោកលោកស្រីស្ដាប់បទវិភាគរបស់លោកជុនច័ន្ទបុត្រអំពីបញ្ហានេះដូចតទៅសម្ពីថ្មីថ្មីដែលប្រទេសប្រជាធិបតេយ្យធំធំរួមមានសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបបានដាក់មកលើប្រទេសកម្ពុជាគឺកើតឡើងក្រោយពីរបបលន់ខុនសែនបានបំផ្លាញចោលលើក្តីស្រមៃរបស់ពលរដ្ឋខ្មែរដែលចង់ឃើញកម្ពុជាដើរលើកង់រលងមួយឈពោះទៅកាន់លទ្ធិប្រជាធិបតេយ្យដ៏ពិតប្រកបលន់ខុនសែនបានរំលាយចូលគណៈបកសង្គ្រោះជាតិដែលជាបកប្រឆាំងដ៏មានអន្តពលបំផុត អាកតទុលនឹងគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនលោកហ៊ុនសែនបានធ្វើទុកបុកម្នេញអ្នកនយោបាយបកប្រឆាំងគៀបសង្កត់លើអង្គការសង្គមស៊ីវិលនិងអន្តរជាតិចាប់ខ្លួនអ្នកកាសែតមេដឹកនាំសហជីពសកម្មជនសង្គមនិងបារិដ្ឋានដាក់គុកឥតស្រាកស្រានទោះជាយ៉ាងណាទង្វើរបស់លោកហ៊ុនសែនមិនបានធ្វើឲ្យប្រទេសប្រជាធិបតេយ្យធំធំឈរអោបដៃមើលនោះឡើយសហភាពបរ៉ុបបានឆ្លើយតបជាបឋមដោយដកប្រព័ន្ធអនុគ្រោះពន្ធ EBA ចំនួន20%ពីកម្ពុជាសហរដ្ឋអាមេរិក ក៏នៅមិនទាន់ពិចារណាផ្ដល់ប្រព័ន្ធអនុគ្រោះពន្ធ GSP ជាថ្មីទៀតដល់កម្ពុជានៅឡើយក្នុងពេលជាមួយគ្នានេះសហរដ្ឋអាមេរិកក៏កំពុងតែຈັດវិធានការជាហូហែដើម្បីដាក់សម្ពាធលើរបបលោកហ៊ុនសែនដោយបង្កើតច្បាប់ដាក់ទណ្ឌកម្មលើរបបនេះច umn ាត់ការរបស់អាមេរិកនៅពេលនេះគឺអាមេរិកព្យាយាមវាយឲ្យចំប្រព័ន្ធគ្រប់គ្រងរបស់លោកហ៊ុនសែនតែម្ដងដោយដាក់ទណ្ឌកម្មទៅលើលោកហ៊ុនសែននិងក្រុមមន្ត្រីក្រាក់ក្រាក់កាន់អំណាចគំពូលគំពូលនៅក្នុងជួររដ្ឋាភិបាលទីហានពូលីស PM ប្រមទាំងកូនកូនរបស់លោកហ៊ុនសែនដែលមានគេឈ្មោះមិនល្អក្នុងការប្រព្រឹត្តអំពើពុករលួយនិងរំលោភសិទ្ធិពលរដ្ឋខ្លួនឯងជាដើមក្រុមលោកហ៊ុនសែននិងដៃជើងរបស់លោកអាចប្រឈមនឹងការបង្កអត្រពសម្បត្តិដែលមាននៅសហរដ្ឋអាមេរិកនិងនៅប្រទេសប្រជាធិបតេយ្យដទៃទៀតនៅលើពិភពលោកនិងមិនមានសិទ្ធិចូលមកជាន់ទឹកដីប្រទេសមហាអំណាចមួយនេះឡើយសហរដ្ឋអាមេរិកនិងសាភ័ក្ដិអឺរ៉ុបមានបំណងបង្ខំឲ្យរបបលោកហ៊ុនសែនស្ដារឡើងវិញនៅលើលទ្ធិប្រជាធិបតេយ្យសេរីពហុបកបញ្ឈប់សកម្មភាពរំ នឹងត្រូវឈោលើគោលការណ៍អភិវឌ្ឍន៍ចំពោះគោលនយោបាយកាបរទេសរបស់ខ្លួនដោយមានចែងក្នុងរដ្ឋធម្មនុញ្ញកម្ពុជានិងស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអ្នកតាមដានស្ថានភាពនយោបាយនិងសង្គមកម្ពុជាខ្លះយល់ថាទនកម្មរបស់អាមេរិកអាចវាយទម្លុះប្រព័ន្ធគ្រប់គ្រងបែបមេគន្ធ្រាញរបស់លោកហ៊ុនសែនហើយអាចធ្វើឲ្យរបបដឹកនាំបច្ចុប្បន្នរង្គោះរង្គើប្រសិនជាបន្តដឹកនាំតាមរបៀបដូចបច្ចុប្បន្ននៅពេលនេះសំពីតនឹងទនកម្មរបស់ប្រទេសប្រជាធិបតេយ្យ គំពងតែមានសន្ទុះខ្លាំងទៅលើរបបលោកហ៊ុនសែនលោកហ៊ុនសែនក៏កាន់តែស្វាស្ដិញរត់ទៅពឹងចិនឲជួយរឿងរត់ទៅពឹងចិនឲជួយនេះមិនមែនជារឿងថ្មីថ្មោងសម្រាប់លោកហ៊ុនសែននោះទេក៏ប៉ុន្តែអ្វីដែលថ្មីនៅក្នុងពេលនេះនៅត្រង់ថាលោកហ៊ុនសែនបានសារភាពដោយឥតលាក់លៀមតែម្ដងថាបើមិនឲ្យលោកទៅពឹងចិនតើឲ្យលោកទៅពឹងអ្នកណាទៅវិញ លោកហ៊ុនសែនស្នើចិនបង្កើនការនាំទំនិញកម្ពុជាចូលប្រទេសចិនបង្កើនអ្នកវិនិយោគចិននៅកម្ពុជាលើកទឹកចិត្តអ្នកទិញយកចិនឲ្យចូលស្រុកខ្មែរឲ្យបានច្រើនស្នើសុំជំនួយចិនពីសង្គមគ្រប់ជំនួបជាមួយចិននិងអន្តរឯងបង្កើតកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីហៅកាត់ថា FTA ជាមួយចិនដែលជួយកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីដំឡើងបង្អអស់របស់កម្ពុជាជាមួយបរទេសនិយាយពីចិនឯនោះវិញចិនក៏បានខិតខំស្អំចិត្តលោកហ៊ុនសែនបានយ៉ាងល្អភាកតេណាដែលចិនបានច្រើនចោលសំណើរបស់លោកហ៊ុនសែន ក្នុងវិស័យនយោបាយនៃការទូតគេឃើញចិនចិញ្ចែងមុខគ្រប់គ្រងរបបលុហុនសែនក្នុងវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មចិនបានចិញ្ចែងមុខសម្ញាជួយរបបលុហុនសែនទុបទល់នឹងទនកម្មដែលដាក់ដោយប្រទេសលោកខាងលិចទៀតផងពិតណាស់ដោយសារតែអាងមានចិនចាំជួយពីក្រោយនេះហើយទើបគេឃើញលុហុនសែនតែងតែទៅត្រុកទៅរកចិនពេលខ្លះទៅទាំងបញ្ច្រះទឹះនឹងតែងតែសម្ដែងឲគេឯងឃើញថាចិនគឺជាបងអែករឿងមមតែមួយគត់ដែលអាចកាពីរបបលោកបាន ក្រៅពីបញ្ហាភៀបលំអៀងអួតសសារលួងលោមយកចិត្តចង់គេសង្កេតឃើញថាលោកហ៊ុនសែនក៏តែងតែបានផ្កឿននិងឌឺដងប្រទេសលោកខាងលិចវិញដែរដោយធ្វើទុកបុកម្នេញគៀបសង្កត់លើក្រមប្រជាងនិងសកម្មជនដែលឈឺឆ្អែលបញ្ហាសង្គមនៅពេលមានការរឹះគន់ឬសម្ពីតពីលោកខាងលិចម្ដងម្ដងលោកហ៊ុនសែនធ្លាប់បានប្រកាសថាសម្ពីតលើលោកកាន់តែខ្លាំងលោកនឹងរុញក្រមប្រជាងឲ្យកាន់តែរលាយកាន់តែឆាប់ ជាការពិតណាស់បើគ្មានបងឯចិនទេរបបលោកហ៊ុនសែនប្រហែលជាមិនហ៊ានផ្កឿនដល់ថ្នាក់នេះឡើយក៏ប៉ុន្តែសំណួរសំខាន់មួយនៅត្រង់ថាតើចិនអាចថិតនៅក្នុងស្ថានភាពរឿងមមដើម្បីឈរជឿបងឯចិនឲ្យលោកហ៊ុនសែននៅពេលនេះនឹងទៅថ្ងៃមុខបានដែរឬយ៉ាងណាប្រការដែលគេមិនអាចប្រកែកបាននោះក្នុងរយៈពេលជាង40ឆ្នាំចុងក្រោយនេះចិនគឺជាមហាអំណាចកំពុងរះឡើងយ៉ាងឆាប់រហ័សនៅក្នុងដំបន់និងអន្តរជាតិ ទាំងក្នុងវិស័យនយោបាយសេដ្ឋកិច្ចយុទ្ធានិងបច្ចេកទេសការរីកចម្រើនរបស់ចិនកំពុងធ្វើឲ្យឥទ្ធិពលរបស់មហាអំណាចអាស៊ីមួយនេះរីកសាយភាយក្នុងក្របដណ្ដប់ទៅលើប្រទេសមួយចំនួននៅលើពិភពលោកជាពិសេសទៅលើប្រទេសក្រីក្រកំពុងអភិវឌ្ឍនិងប្រទេសខ្លះដែលមានមេរដកណាំជាមនុស្សផ្ដាច់ការបរិទ្ធអំពើពុករលួយទោះបីជាយ៉ាងណាក៏ដោយក្នុងពេលដែលចិនកំពុងរះឡើងយ៉ាងត្រចះត្រចង់គួរជាទីបងអែករបស់មេរដកណាំផ្ដាច់ការមួយចំនួននោះ ចិនក៏ត្រូវបានគេមើលឃើញថាកម្ពុជាប្រឈមនឹងបញ្ហាផ្សោកស្មាញជាច្រើនដែលអាចរៀបរៀងមហាអំណាចថ្មីមួយនេះមិនឲ្យសម្ដេចមហិច្ឆតាលឿនរหัสរបស់ខ្លួនរហូតដល់មានអ្នកជំនាញខ្លះអះអាងថាចិនកំពុងអោះពីលសម្រាប់លិចត្រដែតឡើងបន្តទៅទៀតហើយនៅក្នុងអត្ថបទដែលមានចំណងជើងថា The End of China's Rise ឬអវសាននៃការរះឡើងរបស់ចិនចេញផ្សាយដោយអ្នកសាសនាវិន័យមួយឈ្មោះ Foreign Affairs អ្នកជំនាញផ្នែកវិទ្យាសាស្ត្រនយោបាយនិងកិច្ចការអន្តរជាតិពីររូបគឺលោក Michael Bacley និង Halbrand បាន Viea ម្ល័យថាក្រុងពេកាំងកំពុងអស់ពេលឈួងចាប់សុបិនគ្រប់គ្រងពិភពលោកហើយលោកទាំងពីរគាត់សមគាល់ថាការដែលចិនកំពុងអន្ទះអន្ទែងខំស្ទុះរុញខ្លួនឯងយ៉ាងគំហុកបែបនេះក៏ដោយសារតែចិនចិត្តអស់ពេលក្នុងការរីកចម្រើនតទៅទៀតហើយហើយក្រុងពេកាំងក៏កំពុងតែព្យាយាមលាក់កំបាំងពិភពភួយស្រួយធุนធ្ងរជាច្រើនរបស់ខ្លួនពួកគេអះអាងថារដ្ឋាភិបាលចិន គំពងតម្លាក់គំបាំងអំពីការធ្លាក់ចុះសេដ្ឋកិច្ចធ្ងន់ធ្ងរប្រទេសចិនកំពុងទទួលរងនូវផលប៉ះពាល់យ៉ាងដំណំដោយសារតែមានប្រព័ន្ធធនធានធម្មជាតិគ្រប់គ្រាន់ព្រមទាំងគំពងប្រជាប្រិយមុខនឹងបញ្ហាប្រជាសាស្រ្តធ្ងន់ធ្ងរមិនធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្រចិនដោយសារតែការបាត់បង់នូវចំនួនមនុស្សពេញកម្លាំងធ្វើការនិងការកើនឡើងយ៉ាងគំហុកនៃចំនួនមនុស្សចាស់ដែលធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់សន្ទុះគំណានសេដ្ឋកិច្ចបន្ថែមពីលើនេះចិនក៏កំពុងតែបាត់បង់នូវទំនុកចិត្ត នឹងការស្វាគមន៍របស់ពិភពលោកដែលជាកាតារួមចំណែកទីញ្ញាជិនដាយឺតលោក Michael Buckley និងលោក Halbrand អះអាងបន្តថាចិនកំពុងតែបាត់បង់ធនធានធម្មជាតិជាច្រើនទុនលីចំនួនពាក់កណ្ដាលនៅក្នុងប្រទេសចិនត្រូវបាត់បង់ពលរដ្ឋចិនកំពុងរងផលប៉ះពាល់ដោយសារការបំពុលបរិស្ថានចិនកំពុងបានក្លាយជាប្រទេសនាំចូលធនធានពុលច្រើនជាងគេនៅលើពិភពលោកចិនក៏កំពុងតែប្រឈមនឹងបញ្ហាអសន្តិសុខស្បៀងកសិករចិនបាត់បង់ដីស្រែចំការដែលបានធ្វើឲ្យប្រទេសនេះ ប្រទេសជាប្រទេសដែលនាំជោគផលិតផលកសិកម្មចរើនជាងគេបងអស់នៅលើពិភពលោកនាពេលបច្ចុប្បន្ននេះក្នុងពេលជាមួយគ្នានេះចិនក៏កំពុងបាត់បង់ធនធានមនុស្សដែលជាកម្លាំងពលកម្មសកកម្មជាច្រើនដោយសារគោលនយោបាយកូនមួយរបស់ចិនអ្នកជំនាញថាក្នុងចន្លោះឆ្នាំ2020ដល់ឆ្នាំ2035ប្រទេសចិននឹងបាត់បង់មនុស្សពេញកម្លាំងធ្វើការប្រមាណ70លាននាក់និងទទួលបានមកវិញនៅមនុស្សវ័យចំណាស់មិនអាចធ្វើការបានចំនួន130លាននាក់ ហើយនៅចន្លោះពីឆ្នាំ2035ដល់ឆ្នាំ2050ប្រទេសចិននឹងបាត់បង់មនុស្សពេញកម្លាំងធ្វើការចំនួន105លានអ្នកបន្ថែមទៀតនិងបង្កើនឡើងនៅមនុស្សវិក្កលចំណាស់មិនអាចធ្វើការបានចំនួន64លានអ្នកបន្ថែមទៀតលើសពីនេះការដឹកនាំបែបផ្ដាច់ការនៅប្រទេសចិនក៏កំពុងទាញបង្អាក់ការលូតលាស់របស់ប្រទេសនេះក្រុមហ៊ុនសាគ្រាឯកជនមិនស្ូវត្រូវបានរដ្ឋអំណាចចិនយកចិត្តទុកដាក់លើកទឹកចិត្តនោះឡើយពួកគេជួបប្រទេសនឹងការខ្វះខាតមូលធន គណៈដេសះគ្រឹះគ្របគ្រងនៃរដ្ឋទទួលបានប្រមាណ80%នៃកម្ចីក្នុងការឧបត្ថម្ភរបស់រដ្ឋបន្ថែមពីលើនេះភាពដឹកនាំបាយបដិការរបស់អ្នកនយោបាយចិនក៏កំពុងតែធ្វើឲ្យចិនបាត់បង់លើការគ្រប់គ្រងរបស់ពិភពលោកជាក់ស្តែងប្រទេសដែលមានសេដ្ឋកិច្ចលូតលាស់ខ្លាំងភ្នាក់ចរើនមិនទទួលយកឡើយនៅប្រព័ន្ធបច្ចេកវិទ្យារបស់ចិនអ្នកជំនាញស្ថាប័នថាភាពលូតលាស់របស់ចិនក្នុងរយៈពេល40ឆ្នាំកំពុងដល់ទីបញ្ចប់ហើយពួកគេថាចិន កំពុងតែប្រឈមនឹងបញ្ហាធំធមចំនួន2នោះគឺការធ្លាក់ចុះនៃកំណើនសេដ្ឋកិច្ចនិងការឡោមព័ទ្ធផ្នែកយុទ្ធសាសទាំងពីសំណាក់ក្រមប្រទេសនៅក្នុងតំបន់ដែលកំពុងមានជំលោះជាមួយចិននៅសមុតចិនខាងត្បូងទាំងពីសំណាក់ប្រទេសផ្សេងៗទៀតដែលជាសម្ព័ន្ធមិត្តរបស់អាមេរិកនៅក្នុងតំបន់នយោបាយបែបផ្សេងចិនកំពុងបង្កើតឲ្យមានសត្រូវនៅជុំវិញខ្លួនដូច្នេះទើបគេមើលឃើញថាមានការបង្កើតឡើងនៅក្រមប្រទេសសម្ព័ន្ធមិត្តនៅក្នុងតំបន់ Indo-Pacific ដើម្បីតុបតលនឹងឥទ្ធិពលរបស់ចិន អ <Net -hertz> ្នកជំនាញមើលឃើញថាប្រហាណដោយសារប្រទេសខ្លះបានមើលឃើញពីពីបកំសោយនិងពីបភុយស្រួយរបស់ចិនទាំងអស់នេះហើយទៅពួកគេហ៊ានងើបឡើងតតាំងប្រឆាំងមហិច្ឆតារបស់ចិនក្នុងនោះក៏មានកោះតៃវ៉ាន់ដែលចិនទ្រពប្រកាសជាច្រើលលើច្រានសាថានឹងប្រើកម្លាំងទប់ដើម្បីយកកោះនេះប្រសិនប្រកាសតៃវ៉ាន់ហ៊ានប្រកាសឯករាជ្យបដាច់ចេញពីចិនប្រសិនបេចិនកំពុងមានបញ្ហាស្មុកស្មាញជាច្រើលដោយការអះអាងរបស់អ្នកជំនាញមែននោះ ជនប្រឆាំងជាពិបាកធ្វើជាបង្អែករឿងមមរបស់មេដឹកនាំផ្តាច់ការដែលមិនគោរពសិទ្ធិមនុស្សនៅលើពិភពលោកបានយូរអង្វែងនោះឡើយប្រសិនបើមេដឹកនាំទាំងអស់នោះត្រូវបានប្រទេសប្រជាធិបតេយ្យធំៗដាក់សម្ពាធឬដាក់ទណ្ឌកម្មធ្ងន់ធ្ងរដល់របបរបស់ពួកគេក្នុងនោះក៏អាចមានរបបដឹកនាំរបស់លោកហ៊ុនសែនដែរ maintenance <Sanly> ទៅសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបមិនទាន់បានដាក់សម្ពាធធ្ងន់ធ្ងរលើរបបលោកហ៊ុនសែននៅឡើយទេ សាភៀបរបົບទើបតែបានដកប្រព័ន្ធអនុគ្រោះពន្ធ EBA 20%ប៉ុណ្ណោះពីកម្ពុជាក៏ប៉ុន្តែការដកប្រព័ន្ធអនុគ្រោះពន្ធត្រឹម20%នេះក៏បានធ្វើឲ្យរបបលុខហ៊ុនសែនខ្វល់ខ្វាយមិនតិចឡើយបើមិនដូច្នោះទេមလဲលុខហ៊ុនសែនមិនរត់ទៅពឹងចិនឲ្យជួយបាកជាហរទីផ្សារសម្រាប់ទំនឹងកម្ពុជានោះឡើយជាការពិតណាស់ប្រសិនបើលុខហ៊ុនសែនមិនបំផ្លាញប្រជាធិបតេយ្យមិនគំរិតគណៈប្រជាឆាំងមិនរំលោភសិទ្ធិមនុស្សនោះទេ កម្ពុជាក៏មិនបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធ EBA ពីសហភាពអឺរ៉ុបហើយអាមេរិកក៏គ្មានផែនការដាក់ទណ្ឌកម្មលើលោកហ៊ុនសែនសមាជិកក្រុមសាសរបស់លោកនិងមន្ត្រីរបបលោកនោះដែរមកដល់ត្រង់នេះប្រហាជាគេអាចនិយាយបានថាប្រសិនបើលោកហ៊ុនសែនកែប្រែអេរីយ៉ាប័តដោយស្ដារប្រជាធិបតេយ្យឲ្យរសឡើងវិញគោរពសិទ្ធិមនុស្សឲ្យបានត្រឹមត្រូវឈប់បំបិទសិទ្ធិសេរីភាពធ្វើទុកបុកម្នេញក្រមប្រជាឈប់ធ្វើបាបអ្នកឈឺឆ្អាលបញ្ហាសង្គមនោះកម្ពុជា អាចទទួលបានអ្វីអ្វីដែលបាត់បង់មកវិញទាំងអស់ហើយលោកហ៊ុនសែននឹមមន្ត្រីរបស់លោកក៏ប្រហែលជាមិនទទួលតួនាទីដំណកម្មពីសហរដ្ឋអាមេរិកនោះដែរក៏ប៉ុន្តែលោកហ៊ុនសែនក៏ប្រហែលជាដឹងច្បាស់ថាប្រសិនបើលោកកែប្រែឥរិយាបថធ្វើកម្ណែទម្រង់រៀបចំឲ្យមានការបោះឆ្នោតមួយប្រកបដោយលក្ខ í ប្រជាធិបតេយ្យសេរីនិងត្រឹមត្រូវពិតប្រកាសលោកប្រហែលជាអាចត្រូវបាត់បង់អំណាចដោយសារបកប្រឆាំងដូច្នេះមតិបាយល្អបំផុតគឺត្រូវកំតិចក្រមប្រឆាំងដើម្បីបន្តការអំណាច ដូចនេះហើយបានជាមានការสนทนานថាអ្វីអ្វីដែលលោកហ៊ុនសែនបានធ្វើគឺដើម្បីតែម្យ៉ាងគុតគឺដើម្បីការពីអំណាចរបស់លោកនិងផលប្រយោជន៍ក្រុមគ្រួសាររបស់លោក។យ៉ាងណាក៏ដោយចੋចប្រវត្តិសាស្ត្របានបញ្ជាក់ហើយថាការដឹកនាំបែបផ្តាច់ការមិនអាចរក្សាអំណាចបានយូរអង្វែងនោះឡើយ។កាលដែលមានជីវិតបន្តកម្លៃបានលើកឡើងថាអំណាចដែលថិតថេររឹងមាំបំផុតគឺអំណាចបានមកពីប្រជាពលរដ្ឋ។ដូច្នេះប្រហែលជាគេអាចสนทนานបានថាប្រសិនបលោកហ៊ុនសែន នៅតែបន្តដឹកនាំបែបបដិការរបបរបស់លោកក៏នឹងបន្តទទួលរងតានតកម្មពីប្រទេសប្រជាធិបតេយ្យធំៗហើយតានតកម្មក៏ប្រហែលជាអាចធ្ងន់ធ្ងរជាងបច្ចុប្បន្ននេះទៀតក៏អាចថាបានចំណែកប្រទេសជិនដែលលោកហ៊ុនសែនតែងរត់ទៅពឹងជាបងឯងនោះក៏ប្រហែលជាមិនអាចជួយលោកហ៊ុនសែនខ្ជិះដងហើមដកបានគ្រប់តែពេលនោះដែរព្រោះថាជិនខ្លួនឯងក៏កំពុងឈានដល់កម្រិតមួយត្រដកខ្ជលរួយហើយដែរខ្ញុំជុនច័ន្ទបុត្រវិទ្យូអាស៊ីសេរី Washington